រះបរិយត្តិអន្តរធានក៏ជាប្រធាននៃអន្តរធានដទៃទៀតគឺបដិបត្តិបដិវេទទាំងសមណភេទនិងព្រះបរមធាតុនៃព្រះសម្មាសម្ពុទ្ធតេជោធាតុរំលាយព្រះបរមសារីរិកធាតុនៅមណ្ឌលព្រះពុទ្ធប្រឹកពុទ្ធសករាជ 5,000 អស់ព្រះពុទ្ធសាសនា12ឆ្នាំ5ជុំគុណទៅឃើញចាស់បច្ចុប្បន្នរស់ច្បាស់គឺវិថីចិត្តទុនសាយអត់ស្នែងត្រជាវែងពិតមនុស្សរស់មានចិត្តតែអត់អត្តាមនុស្សតែងតែគិតចង់បាននេះនោះចង់ឡើងចង់ចុះកើតទុក្ខសោកាបើមានសតិទើបហាមតណ្ហាមិនមានអត្តមាអ្នកណាបានអ្វីកំណត់ដឹងទុក្ខសាងបញ្ញាព្យាយាមសិក្សាសាងបណ្ឌិតផ្លាត់ផ្លាតដឹងខុសសាងមនុស្សល្អពិតសទ្ធាជាមិត្តសាងចិត្តឧត្តមយើងគ្មានពេលវេលាច្រើនទៅធ្វើអ្វីឲ្យត្រូវចិត្តអ្នកដតីគ្រប់រឿងនោះឡើយពីព្រោះមានរឿងខ្លះខ្លួនយើងនឹងឯងកប់ចិត្តខ្លួនឯងមិនទាំងត្រូវផងដូច្នេះកុំឲ្យខាតពេលជាមួយនឹងអ្នកដតីរហូតភ្លេចឲ្យឱកាសប្រគល់ពេលវេលាដល់ខ្លួនឯងនោះកុំយកពេលវេលាដែលបានជួបនឹងព្រះធម៌ទៅរត់ដេញតាមអ្នកដតីអត់នៅមើលថែរបស់ដ៏សំខាន់ជាទីបំផុតគឺចិត្តខ្លួនឯងនោះឡើយយើងមិនមានពេលច្រើនទៀតទេដើម្បីតាមថែចិត្តអ្នកដតីគ្រឿងប្រដាប់កាយពន្ធរាយសោភាពីដៅកន្ធាសីលាចារវត្តសតិសារថីថ្វីដៃប្រកតទូមានមត់ចត់ចិត្តមានទីពឹងនៅស្ងាត់ម្នាក់ឯងប្រយ័ត្នកាមគិតនៅនឹងញាតិមិត្តប្រយ័ត្នចិត្តខឹងពលរឿងស្រុកដីប្រយ័ត្នធ្វើដឹងគូក្រងចិត្តនឹងប្រយ័ត្នឃើញឆ្ងាយកុំខ្សត់វិវត្តដូរបនិស័យក្នុងភពមានភ័យក្បីនឿយណាយបញ្ញាកំណត់ប្រកតចិត្តកាយទិដ្ឋិអន្តរាយសបាយនេខមាអ្នកប្រមាទបត់បាតស្លាប់អបប្រាជ្ញានេះព្រោះថាមិនសិក្សាពីការរស់ស្លាប់ស្មារតីសទ្ធាអ្វីគ្មានជឿសោះកើតជាមនុស្សស្លាប់ទាំងរស់ស្អុយទាំងស្រស់មាននេត្រាតែឈ្មោះថាខ្វាក់ងងឹតមិនឃើញពិតសុតបរមត្តជីវិតរស់ចិត្តចតសឹកអាស្រ័យរូបរួមហៅមនុស្សវងវែងឈ្មោះរស់នៅក្នុងទ្រង់បញ្ញត្តិមានមាសប្រាក់សង្ឃចកោតែក្របិតត្បិតជីវិតគឺកាយចិត្តពិតបរមត្តប៉ុន្តែចិត្តអត្តបញ្ញាប្រកាន់សត្វក្រសម្បត្តិអរិយទ្រព្យអភពក្រៃមាននាមសតពុទ្ធបរិស័ទសម្បត្តិធំត្រូវអប់រំព្រះសទ្ធម្មគ្រប់ទាំង3កុំនៅក្រៅព្រះសាសនាព្រះជនស្រីគួខ្មៀតខ្មៃបីដកត្រៃបដិបត្តិអើយការមើលថែកូនអាស្រ័យប្រយ័ត្នមិនត្រូវតាមចិត្តកូនចង់យ៉ាងណាការគ្រប់គ្រងចិត្តពិតដោយបញ្ញាសតិរក្សាមិនតាមចិត្តចង់ចិត្តស្ងប់ចប់រឿងខ្វល់ជីវិតពេញដោយរឿងរ៉ាវក្នុងលោកជីវិតត្រូវបោកដោយភ្ជុះលោកធម៌មិនដឹងការពិតជីវិតវឹកវោស្ងប់ការញាប់ញួរលុះធម៌អមតៈ